កំណាព្យបទពាក្យ8ផ្សាយមេត្តា សូមឲ្យទ្វីបលោកមានសន្តិភាព ធម៌ជាវនាតទ្រទ្រង់ផ្លូវចិត្ត ចូលទៅសណ្ដំនៅចិត្តគំនិត កុំឲ្យជីវិតមនុស្សចាកឆ្ងាយធម៌ សូមឲ្យសត្វលោកបានសុខសប្បាយ កុំឡើយខ្វល់ខ្វាយភ័យព្រួយញាប់ញ័រ រស់នៅជាសុខក្នុងម្លប់ព្រះធម៌ ប្រកបដោយពរព្រះ4ប្រការ សូមឲ្យសង្គ្រាមបាត់រលត់ទៅ កុំឲ្យសល់នៅសាយពេញលោកា សូមឲ្យចិត្តមនុស្សមានធម៌ករុណា សន្តោសមេត្តាអនុគ្រោះគ្នា សូមអស់ទេវតា10000លោកធាតុ ស្រោចស្រង់មនុស្សជាតិនៅលើលោកា កុំឲ្យយល់ខុសចាកពីធម្មា ឲ្យស្រឡាញ់គ្នាលុះគ្រាអវសាន និពន្ធដោយឈានវាសនា ថ្ងៃ29ខែ5 2025។